พระทอเจียเย็นจำลองศพสักดาเมียนวิปัตเนื้อขนมชีวิตดอสรายจำลองดาเนื้อรูปรัดสรายสายชีวิตออยพดตกขาព្រះធម៌ជាច្បាប់បង្ហាញផ្លូវត្រូវនាំសត្វដើរទៅកាន់ទីសុខខាព្រោះនៅសប្បាយស្ងប់ចិត្តកាយយ៉ាព្រះធម៌ថ្លៃថ្លាគុណគប់អត់ដំជនណាប្រព្រឹត្តតាមដោយសីលារួមនឹងបញ្ញាសទ្ធាស្មោះត្រង់មេត្តាករណាបញ្ញាដំរងជីវិតផផង់អត់ដំប្រប្រៃខ្មែរជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមួងមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គលជាតិពុទ្ធសាសន៍ចិត្តបរិសុទ្ធប្រាជ្ញាមួងមុតកប់សុខសួស្តីប្រតិបត្តិសាសនាព្រះពុទ្ធជិនស្រីជាតិខ្មែរថ្លាថ្លៃសេរីមង្គល